ការជូនប្រជាវត្តការរងវត្តគោយ៉ាឡាំហាវត្តចាស់នេះតែម្ដងប៉ុន្តែមុនបកលជូននោះសូមរំលឹកឡើងវិញបន្តិចអំពីមិញនេះគឺថាក្រុមការងារនារីកាផ្សេងបាននាំយកថវិការបស់លោកតាសុខថងរយងួនសិង្ហនឹងមកក៏កំពុងរួនរាល់តលីហ្វូញ៉ាសារ៉ារ៉ាមិចបាទឥឡូវនឹងក៏កំពុងនៅស្រុកខ្មែរទេគឺក៏បានជួបជន់រងគ្រោះហើយប៉ុន្តែក៏ចង់មកមើលអ្នកនៅវត្តចាស់នេះដែរប៉ុន្តែដោយសារមានធារៈហ្នឹងក៏មិនបានមកក៏ អរញារីកាផ្សេងមកចំនួនហើយយើងក៏បានបកលថាវិការនេះពីរយដុល្លារទៅដំណើរជាប្រតិបត្តិការប្រាប់ប្រារួមហើយម្បាញ់វិញយើងលោកដំណើរជាប្រតិបត្តិថាថាវិការហ្នឹងចង់ទុកឲ្យព្រះអង្គជាអ្នកកាន់ជាអ្នកចាត់ចែងវិញពីព្រោះថាព្រះអង្គដូចជាម្ចាស់ផ្ទះអញ្ចឹងហើយមើលការខុសត្រូវពុកគាត់គ្រប់ពេលវេលាគ្រប់វិនាទីគ្រប់បែបយ៉ាងទាំងអស់អញ្ចឹងព្រះអង្គមានការឆ្លើយតបហើយនឹងក៏មានការចំណាប់អារម្មណ៍យ៉ាងណាចំពោះម្ចាស់ជំន
chứ. Chẳng là số mà kênh của ông đôi ta tàu. Mà chúng ta là nhìn nhu tất ngon. Ta nhìn tất ngon đây đi hay nâng sông. Nên bố là nhu mà chạy chúng tôi. ສົບໄປລາວຄົນມາດາຈຸມຫນ່ວຍຕອບຊີພຸດທະເຮົານົງຖ້າວິການຕະຫາຄືຍັງໄປໃຈສງັດຜູ້ກອດສງັດສະບຽງຫາຜູ້ກອດປາງໃຫ້ມັນໄປເປີນໍໃຫ້ນັ້ນຕັດເລືອງຕັດເລືອງພາຕອນກະເດຈັ່ງຕາເປີກໍຈະພາຈັກນີ້ຕອນສໍາຄັນຫາກວດຄົບຊັ້ນຕັດເລືອງຄືຄອຍເພາະສໍາຄັນຈະມາຊ່ວຍຜູ້ກອດຜູ້ກອດນັ້ນຄອຍຈັ່ງ Bye.
sliệt tay chết đồ khnết đi. Liệt to ba đó mà độ liệt đa lên nhé. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.